ចាំទស្សនិកជនជាទីមេត្រីយើងទទួលស្នើនៅក្នុងខេត្តកំពង់ចាមវិញដោយក្នុងនោះអ្នកប្រមូលទិញបន្លែសវត្ថិភាពក៏ដូចជាមន់ស្រ័យនៅក្នុងខេត្តកំពង់ចាមគឺបាននឹងកំពុងចោះកិច្ចព្រមព្រៀងភាពជាដៃគូជាមួយនឹងក្រុមហ៊ុនដែលជាក្រុមហ៊ុនដៃគូសហការគ្នាដើម្បីទទួលបាននៅទីផ្សារកាន់តែច្រើននិងចូលរួមជួយលើកកម្ពស់ជីវភាពគ្រួសារកសិកម្មគឺកាន់តែល្អប្រសើរជាងមុន នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2021នៅមន្ទីរពាណិជ្ជកម្មខេត្តកំពង់ចាមមានរៀបចំនៅវេទិកាតភ្ជាប់បណ្ដាញអាជីវកម្មរវាងតួអង្គខ្សែច្រវាក់តម្លៃលើផលិតផលបន្លែសវត្ថិភាពនិងមន់ស្រែដែលវេទិកានេះគឺស្ថិតក្រោមអធិបតីភាពលោកជំទាវតាពីឡាទីប្រឹក្សាក្រសួងពាណិជ្ជកម្មនិងមានការចូលរួមពីលោកប្រធានមន្ទីរពាណិជ្ជកម្មខេត្តកំពង់ចាមលោកលោកស្រីដំណាក្រុមហ៊ុនតំណាងធនធានគៀនិងអ្នកប្រមូលទិញ លោកឈៀងបូរិនប្រធានមន្ទីរពាណិជ្ជកម្មខេត្តកំពង់ចាមបានឲ្យដឹងថាគម្រោងជំរុញទីផ្សារសម្រាប់កសិកម្មខ្នាតតូច AIMS គឺជាគម្រោងរួមគ្នារបស់រាជរដ្ឋាភិបាលកម្ពុជានិងមូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍកសិកម្ម IFAD ដោយអនុវត្តដោយក្រសួងពាណិជ្ជកម្មនិងសហការពីដៃគូផ្សេងៗទៀតយើងបានជួបជុំគ្នារៀបចំវេទិកា ពិភាក្សាតបភ្ជាប់បណ្ដាញអាជីវកម្មរវាងក្រុមហ៊ុនទទួលទិញហើយនិងអ្នកទទួលទិញនៅក្នុងតំបន់ក្នុងនោះក៏មានក្រុមផលិតមកពីក្រុមផលិតនៅតាមមូលដ្ឋានផងដែរហើយគោលបំណងរបស់យើងគឺដើម្បីឲ្យគាត់មានទំនាក់ទំនងរវាងគ្នាឲ្យគាត់ស្គាល់គ្នាហើយដឹងពីសក្តានុពលរបស់ក្រុមផលិតក៏ដូចជាតម្រូវការរបស់ក្រុមហ៊ុនទទួលទិញព្រមទាំង ការគ្រប់គងរបស់ក្រមកសិករហើយនឹងបញ្ហាប្រឈមនានាដែលពាក់ព័ន្ធទៅនឹងក្រុមហ៊ុនក៏ដូចជាក្រុមផលិតដែលគាត់លើកឡើងហើយយើងនឹងដោះស្រាយនៅក្នុងអង្គវេទិកានេះហើយតាមរយៈការវេទិកានេះដែរគឺយើងសង្ឃឹមថាអ្នកចូលរួមពាក់ព័ន្ធទាំងអស់ចូលរួមនៅក្នុងវេទិកានេះនឹងបានយល់គ្នាហើយនឹងសហការជាដៃគូអាជីវកម្ម ជ្រៀតក្នុងឱកាសនោះដែរលោកជំទាវតោពីឡាទីប្រឹក្សាក្រសួងពាណិជ្ជកម្មក៏បានលើកឡើងដែរថាគោលបំណងរបស់គម្រោងគឺដើម្បីជំរុញកំណើនប្រកបដោយបរិយាបន្នលើទីផ្សារនិងសម្រាប់ផលិតផលកសិកម្មដែលមានតម្លៃខ្ពស់និងការអភិវឌ្ឍចង្កោមផលិតផលតាមមូលដ្ឋានដែលក្រុមផលិតគោលដៅទទួលផលផ្ទាល់ពីគ្រួសារកសិករប្រកបរបរកសិកម្មខ្នាតតូចចំនួន 75,000 ក្រុមហ៊ុនរួមមានក្រ 1 ក្រ 2 និងជិតក្រ ហើយក្រុមគោលដៅផ្សេងទៀតក្នុងខ្សែច្រវាក់តម្លៃគឺជាក្រុមផលិតសហគមន៍កសិកម្មសហគ្រាសខ្នាតតូចបំផុតតូចនិងមធ្យម MSMES សហគ្រាសកសិកម្មពាណិជ្ជកម្មសហគ្រាសសេវាកម្មនិងសហគមន៍ឧស្សាហកម្មគម្រោងមានរយៈពេល 6 ឆ្នាំដោយចាប់អនុវត្តពីថ្ងៃទី 28 កុម្ភៈ 2017និងបញ្ចប់នៅថ្ងៃទី 31 ខែមីនាឆ្នាំ 2023 ដោយអនុវត្តលើខ្សែច្រវាក់ផលិតផលរួមមានបន្លែមនស្រែស្រូវដំឡូងមីនិងសូត្រឆៅ ខេត្តអនុវត្តបានចំនួន 18 ខេត្តចែកចេញជា 3 មណ្ឌលភូមិភាគរួមមាន មណ្ឌលភូមិភាគនិរដីមណ្ឌលភូមិភាគពីយ៉បនិងមណ្ឌលភូមិភាគបូព៌ាអេសាន